thế ngày nay dân miền kịch sủng phe ba pì vật sự dân từ tại mặt đón từ càn ở tiệt để chuyến để nâu hàng mông rồi xây khay bật đầm bong nè để nhom bàn chụp quạt toal ba bàn từ tua po đầm miền thà quạt từ tua lạt tập pol chia pì pành hà sục phe gì chả ấn mình men đặt quạt thế cứ cầm cua xa bỏ quạt thằng phong và chả ấn cái nè chân dương chẳng đang mới thà ta quạt chia pì chụp ngư ấy khai hay quạt miền pành hà dạng mạnh dạng mạnh ai dương tam đan đáp chìm môi đằng khi nhom bạt bà nhóm cô mình toàn đang bà đôi khi đây và còn đang thay quạt tu là tập hòa bà chờ hơn hay quạt bàn prapra là tập hòa lắm bởi vậy tới du mà hỏi đây bà hãy lên đi propon tu là sắp cùng pung tại chụp hơi lưỡi chữ ba đấy bằng pro lưỡi chữ ba đấy lưỡi chữ ba là luôn bà đây bằng pro nhóm cô bàn chụp chụp mũi đang cua sạp bằng bóng tam là dạ propon tu là sắp đang hay từ tu propon miền thà bóng chia tệ để chôn được bọc nhóm ba mình chẳng ấy ba bà ấy khi nhom mình sang bàn đằng đá từ mặt bàn từ tuột bỏ miền tru tru hay chia đầm bông đấy khi nhom bà từ tuột bàn cả để nhạt sầm phe bị bong nằng cầm cua xa hay trong xuôi bong tha bong nơi khang na đá bà nơi khay bật đầm bong nằng ngay chmu ấy đá nhom lâu là sọc môn hay phum môn khay bật đầm bong nơi sọc môn hay phum môn khay bật đầm bong nè bà ấy lưu tha bong tụt tuột ban nơi sốc cực phiệp là o một vĩnh tam địa cả prapra bật lật tập hồi bị cầm hồn ibc trong xua chia đồng bông nước bằng miền pành ha sốc cực phiệp chẳng mất chia đồng bông lại một đồng bông bỏ nhưng mà lẹ phục viên là lẹ cực phiệp nhờ nhưng đồng viên tập về nhưng đồng viên thì tôi chưa được sư làm lại thì tôi nhưng mà đó là về mà chẳng tôi nhưng chưa là tiền tập được nhiều mới cầm hồn đây là o cầm hồn đây là o tập về chẳng tôi nhưng tập chẳng tôi làm cầm hồn EBC. Đó là phê hình chân tốt nhưng bà và phôn nhầm ở tình. Bà phê cái thân tình sai là tình tì tì mũi nhưng tình tình là phê tình tì. Tì chân tốt dùm ở đó dùm chạy mai chạy. Dùm chân tốt còn xa tốt còn còn là phê nhầm. Thật đôi chạy đặc quan còn đến chạy tình to to đến tình tì chốt đất tình à. ตัวเปจังตัวดาเปกีอีโกมือทางอะเลบเวียนคลังอ่ะดาเปตุกติเตียตุกตุงดาเปปุตุงอัจฉราดาเปจังตัวยังบ่เวียเวียจังตัวเวียบ้านกะลักไข่นอตาอดมีกำลังนอตาละเวยฮอดติเตียตัวยังจะปราบดังโจตราดังโจยิงตัวปราบดังโตบ้านยังเพียมือตะเอตะคลอยเฟียนตัวก็ทาเปลาเวียหาอีหายังตัวปราตัวเวียละออนเจนจ้องบังการก็มีปราได้ยังก็เต็งยังก็ปราตัวดาเปปราตัวสุดเจ้าปลาปุ่นเจริญกวนกวนเธอกาเธอกาเกาเตียดดาเปยังยัง ได้ยังพักกันนั่งเต้ายังเบียบอันกลักไข่ยังโชว์เธอการที่เด้อปนกันรวมยังเต้ายังโชว์จัดยังจัดเครื่องอันจังเต้ายังจัดเครื่องยังพลายล้อมยังจัดตาปลาเต้ายังจัดตะกอนเต้ากอนเต้าดอกเต้ายังเต้าไม้ยังกัดชื่อไรแต่ตากอดมันยังยังชื่อไอ้ประเด็นไงไม้ยังกัดชื่อชื่อเด็กเต้ายังไปทำลูกกัดเต้าทำเราเป็นยังเต้ายังถ้าเราไอ้แต่ยังนอนบ้านเลยอะเรายังเอาเต้าพันยมบ้านยังเอาเต้าพันยมปรางไง บาดบาดยมเอาปลาพยมปรางไงบาดกดมันมีชื่อไอ้บาดเป็นจังซึ่งอ๋ออย่างนี้ได้จังกัดมันเป็นอันตอนปลาทำปูเมียนเกมเมียนกรมหงเกมเอาหมดสอกสายเราเนาะปรางคันไตก็เราไปหมดสายยมกระเต่าอะไรนั่งยิมตอนนั้นปลาทำปูไหมเราไปเราไปเต่าเต่ายมปลาทำเกมเรามากรอบปีกรอบตบชื่อเลือดดาวยังยิมตาเราไม่บัดจำปลานั่งไงเราปลาพยมปลาพยมปรางไงยิมสุดจัด ยมเชื่อยังไม่ตามไปไอ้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 ไ
ឡូវនឹងគាត់ដើរប្រយហើយមួយឆ្នាំគាត់ដេកនឹងក្រេគាត់អញ្ចឹងធ្វើការដើរឬក៏ផ្សាយស្អាតអូប្រើគាត់ខ្ញុំអត់ថ្ងៃគាត់រៀងស្គាល់គាត់អញ្ចឹងគាត់ឲ្យយើងទៅទិញដល់ពេលឡើងទៅឡើងទៅទិញមិនទិញអាដបទីតែតាមទីណាជាប់ធំ
ខ្ញុំយកដបធំយកដបធំហ្នឹងទៅយកដបធំហ្នឹងទៅអាទឹកខ្លោឲ្យវាអាស្ពីរូលីណាម៉ាកាបាទបាទគាត់ជាកដាបានអីបានអញ្ចឹងទៅហើយខ្ញុំក៏ប្រើតមករហូតខ្ញុំប្រោនយកទៅឈុតប្រើអស់ច្រើនដែរបងអូនខ្ញុំទៀតខ្ញុំប្រាប់អូនខ្ញុំបងអូនខ្ញុំឈឺឈឺអីដល់ពេលអញ្ចឹងចាក់ឋានអីក៏មិនបាត់ដែរអញ្ចឹងហើយក៏មិនងាយជឿទេប្រាប់មករហូតបាទតែតាំងពីឆ្នាំក៏ប្រាប់វាដល់តាហ្នឹងទៅលេខឋានពេទ្យលេខឋានអីវាគុំប្រភេទគុំអីដល់ពេលខ្ញុំទិញយើងខ្ញុំជួយខ្ញុំសង្កេតចាក់តាំងឡានខ្លួនខ្ញុំជួយយកទិញទៀតអញ្ចឹងអូយកទិញអីវិញសង្កេតចេញខ្លាចបាយចេញខ្លាចជួយយកទិញអត់វាទិញកើដល់ពេលនេះទិញកើទិញកើបានចុះឥឡូវដើរប្រយលក់បានអីបានអូអញ្ចឹងជាច្រើនគ្នានៅខាងនោះទៀតបាទជាឲ្យលោកពូឯងខាងនោះគាត់ជាងឈើបាទដល់ពេលគាត់ទៅពេលដល់ថៃហើយដល់ពេលដល់ថៃខ្ញុំប្រាប់គាត់អូប្រាប់គាត់ថាឥឡូវដែរទៅពូនាំប្រពន្ធទៅទៅទិញកន្លែងក្រុមហ៊ុនតែ ABC នឹងទៅហើយនៅផ្លូវលេខ3ផ្លូវលេខ3គាត់វត្តត្រូវយើងឲ្យវិសាណាទៅយើងវត្តតាមដែរបាទត្រូវគាត់វត្តតាមដែរនឹងទៅដល់ហើយអញ្ចឹងគាត់ទៅគាត់ប្រើបានមិនឥឡូវគាត់ប្រើបានគាត់មែនពូក្រាន់នោះឥឡូវពូនក្រាន់ហើយដើរប្រយពូបានអីបានអីរូបប្រទះរូបអីគាត់ហើយខ្ញុំជាប្រាប់តតប្រាប់ពី3នាក់ហើយប្រាប់ឲ្យបងអូនខ្ញុំម៉ែខ្ញុំហើយខ្ញុំឥឡូវបងខ្ញុំដើរធ្វើឥឡូវតែមើលពីថ្ងៃនេះអត់ទេអឺបាទអីអញ្ចឹងឥឡូវហ្នឹងនិយាយពីខ្លួនឯងវិញនិយាយពីខ្លួនឯងហ្នឹងជាទាំងស្រុងហ្មងឥឡូវហ្នឹងអ្ហាអូខ្ញុំដែរជាប្រហែលមិនទៅថាវានៅតិចដែរវានៅ 10% ទៅដល់ 90% ទៀតទេជាខ្ញុំគ្រាន់មុនខ្ញុំអុយធ្វើការកើតហើយខ្ញុំបង្ហាយកាពះនិយាយរួមទៅបាត់ជើងក៏មិនទៅបាត់ថាម៉ាត់តិចឯងខ្ញុំបាត់ម្ដងអូបាត់ក៏បាត់ណាបាទបាទបានប្រើហ្នឹងទៅយើងគាត់មួយថ្ងៃម្ដងហើយម្ដងហើយប្រាប់មកលោកខ្ញុំសុំឈប់ហើយជាកលាក់ខែនេះខ្ញុំចង់ដឹងព្រោះខ្ញុំបាច់ខ្ញុំឈប់បើពេលឈប់ធ្វើការធ្វើអីយ៉ាងទៅអត់ទៅហាយទៅផ្ទះអត់អីអូរៀនស្រួលហ្នឹងបាទអញ្ចឹងពីមុនហ្នឹងប្រើគ្រូសាស្ត្រាទាំងអស់ពូនផងខ្ញុំផងអូនខ្ញុំផងម៉ែផងប្រើទាំងអស់គ្នាបើនិយាយទៅបាទគ្រាន់តែគូជាដើរប្រយនិយាយរួមទៅស្រួលប្រើហ្នឹងអឺមិនប្រើតាតម្លៃហ្នឹងទេខ្ញុំប្រើក្រុមហ៊ុនផ្សេងខ្ញុំប្រើតម្លៃថ្លៃហ្នឹងគេមិនប្រើអូធ្លាប់បាននេះប្រើថាជា2ឆ្នាំយើងបាញ់និយាយជួក្រុមហ៊ុនទេខ្ញុំប្រើនឹង2ឆ្នាំហើយអស់លុយទៀតតិចទេអញ្ចឹងអូអត់មានគាត់មានអីវាស្ទន់ទេមិនថាមិនស្ទន់ទេប៉ុន្តែថាដូចថាវាមិនយើងឈប់ប្រើទៅវាមកអដែលអញ្ចឹងណាអូបាទបាទលោកពូនេះក្រុមហ៊ុនលោកពូនេះបាទប្រើទៅថាវាគ្រាន់ប្រោជាសម្បីតែខ្ញុំឈប់ប្រើក៏នៅធ្វើការបានរៀងអត់ទៅហាយក៏ពេលហាយដែរដូចគ្នាកាងអុយទៅពេលអុយបាន14ដងហើយទៅហាយក៏ពេលចុះបាទតែឥឡូវនេះខ្ញុំអត់ដែរធ្វើទុកទេអូអញ្ចឹងបានន័យថាពីមុនក៏ធ្លាប់ប្រើប្រាស់អាហារបំពន់របស់ក្រុមហ៊ុនផ្សេងដែរណាមុននឹងមកប្រើ EBC ខ្ញុំមិនប្រើតែមកក្រុមហ៊ុនខ្ញុំប្រើថាជា3ក្រុមហ៊ុនតែខ្ញុំប្រើអូមុននឹងជួប EBC នឹងប្រើ3ក្រុមហ៊ុនហើយបាទ3ហើយនឹងខ្ញុំថាមុនហ្នឹងខ្ញុំថានៅគេស្ទុកខ្លាញ់ដល់ត្រាំអាហ្នឹងក្រុមហ៊ុននៅពោធិ៍ចិនតុងអាហ្នឹងដឹងឈ្មោះក្រុមហ៊ុនអីគេមានកាតមានបើកអាកាតស្អីណាញ៉េញ៉ៃទៅយើងបាញ់និយាយណាបាទបាទប្រើដែរអាហ្នឹងប្រើដែរបើខ្ញុំប្រើបានតាមថ្ងៃនោះរឿងពីបបតាខ្ញុំចោលអាហ្នឹងអស់ពេញអស់100ជាងអាហ្នឹងបាទចោលប្រើអូអញ្ចឹងឥឡូវយើងឃើញថាសុខភាពខ្លួនឯងក៏ប្រសើរហើយនឹងសុខភាពម្ដាយណាក៏ប្រសើរហើយនឹងបងប្អូនផ្សេងទៀតក៏ឃើញថាលទ្ធផលល្អទាំងអស់ណាបាទអត់អីទេវាពិតប្រាកដណាមានទទួលលទ្ធផលច្រើនណាជាមួយនឹងផលិតផលណាបាទអញ្ចឹងអរគុណបងប្អូនច្រើនដែលបានរៀបរាប់តាក់ទងទៅនឹងបញ្ហាសុខភាពហើយជាឡើងវិញជាមួយនឹងផលិតផលផលិតផលមកចង់សួររឿងផលិតផលបន្តិចប្រើប្រមាណមុខផលិតផលដែលប្រើហ្នឹងអូខ្ញុំប្រើតែ2មុខលោកគ្រូឥឡូវដល់ពេលខ្ញុំទិញអាកំប៉ុងក្រោយអាហ្នឹងកំប៉ុងឈូកអាហ្នឹងគេឲ្យលេបតិចគ្រាប់អាហ្នឹងខ្ញុំផ្លេចកំប៉ុងទៅណាបាត់កំប៉ុងហ្នឹងដល់ដែររស់អ្នកកំប៉ុងនេះកំប៉ុងសអាហ្នឹងបានតិចគ្រាប់ទេអាហ្នឹងខ្ញុំអត់ទៅចេះអង់គ្លេសអាហ្នឹងគេដាក់អាហ្នឹងមុនខ្ញុំប្រើទឹកខ្លូរីសីហើយនឹងដែរគ្រាប់ស្អីគេបាទស្ពីរូណាម៉ាកាតែក្រឹមឆាយបោះហងមែហ៎បាទទៅអូមិនបានប្រាក់គ្រាប់នឹងកំប៉ុងស៊ូយឯនឹងប្រាក់ទឹកខ្លូរីសីហ្នឹងប្រាក់អស់ហើយជាអាទឹកខ្លូរីសីហ្នឹងវាជា5 6ដបហើយហើយនឹងអាគ្រាប់បាទគេរកវិជ័យខ្ញុំពងអត់រេចតែខ្ញុំបែបជាប់រវល់ហ្នឹងតែជាអស់ច្រើនកំប៉ុងហ្នឹងឥឡូវខ្ញុំទិញអាកំប៉ុងក្រោយទៅសួរអាគេអាកំប៉ុងស៊ូហ្នឹងវាខាតមានហើយដែរអ្នកក្រុមហ៊ុននឹងគេថាឥឡូវបងឯងប្រើអានេះម្ដងទៅអានឹងអាចទៅទៅភាពគេដូចតែគ្នាទេបាទឥឡូវខ្ញុំទៅញ៉ាំកំប៉ុងទូកនឹងយកមកប្រើឥឡូវខ្ញុំប្រើចង់អស់ចាំអង្គរ
បាទបាទបាទអូប្រើប្រានេះក៏ស្រន់ដែរប្រានេះក៏ស្រន់ដែរដូចគឺតែគ្នាដែរបាទវីតាមីន C តាមើលណាបាទបាទបាទអត់អីទេប្រើចោះល្អណាផលិតផលពីក្រុមហ៊ុន EBC ហ្នឹងគឺពិតជាផលិតផលសម្រាប់សម្រាំងល្អណាបាទអញ្ចឹងហើយខ្ញុំស្ដាប់ក្រុមរបយោគេថាប្រើច្រើនក្របតែខ្ញុំមិនដែលតាមទៅលេខច្រើនក្របដូចក្នុងខ្សែខ្ញុំលេខតាបែរជា5ក្រប4ក្រប3ក្របបាទអីចង់សួរអញ្ចេះតិចដើមទៅខាងដើមបន្តិចវិញទៀតមិញហ្នឹងឮថាបានមើលទូរទស្សន៍បងក្រឹមផ្សាយទៀតមិនអញ្ចឹងហីបាទខ្ញុំមើលប៉ុស្តិ៍នេះផ្សាយពេលថ្ងៃផ្សាយពេលថ្ងៃបាទយើងផ្សាយមករយៈដែរបាទផ្សាយតាមទូរទស្សន៍ហ្នឹងមករយៈដែរហើយចុះពីដំបូងឡើយយើងចង់ដឹងថាពីដំបូងហ្នឹងដឹងក្រុមហ៊ុន EBC តាមរយៈអីក៏ទៅបានគ្រូស្រាប់ទៅបានចង់និយាយថាដំបូងដឹងស្គាល់ក្រុមហ៊ុន EBC ហ្នឹងតាមរយៈអីតាមរយៈស្ដាប់វិទ្យុឬក៏មានបុគ្គលិកផ្សព្វផ្សាយខ្ញុំនេះខ្ញុំស្ដាប់រ៉ាឌីយ៉ូពេលយប់ខ្ញុំស្ដាប់ពេលយប់ខ្ញុំស្ដាប់ពេលយប់ចឹងខ្ញុំចិត្តគាត់លេខទីស័ព្ទគាត់អីចឹងណាបាទបាទបាទនឹងកតាមនេះចុះមនុស្សតាឈឺស្វែងទៅពេលណាដែលមិនទាន់ឈឺមិនទាន់ស្វែងទេដល់ពេលឈឺខ្លាំងមែនទេនោះចិត្តទៅស្វែងរកអានេះនោះត្រូវដល់ពេលបាទតាមពិតទៅស្វែងរកយ៉ាងទៅខ្ញុំប្រាប់ប្រពន្ធខ្ញុំឲ្យតែញទៅស្ដារទៅរៀងស្រួតអូតាមពិតត្រូវស្វែងតាំងពីមិនទាន់ឈឺនោះចាអត់អីទេណាអរគុណច្រើនហើយណាឃើញពេលវេលាក៏ច្រើនដែរបាទហើយជាចុងក្រោយបងអូនមានអីដែលផ្ដាំផ្ញើទៅដល់អតិថិជនយើងបានទេមានពាក្យពេចន៍អីខ្លះជួយផ្ដាំផ្ញើនេះដែរជាចុងក្រោយនេះខ្ញុំសូមផ្ដាំឲ្យអតិថិជនដែលកំពុងតែឈឺនឹងឲ្យងាកមករូអាហារ1000 ABC វិញទៅបាទបាទ ABC ទៅខ្ញុំហូបវាបានគ្រាន់ហើយហើយមិននៅខ្លួនឯងទៀតមិនយ៉ាងនេះបាទនេះខ្ញុំប្រាប់ទាំងម៉ែប្រាប់ទាំងប្អូនប្រាប់ទាំងដែរមិញអីនៅគៀងទីនឹងគាត់ប្រើគ្រប់គ្នាដែរបាទបាទបងប្រុសអាចបញ្ជាក់លេខទូរស័ព្ទបន្តិចមកបើសិនជាលោកពូអ្នកមីងដែលគាត់មានបញ្ហាចង់តាក់ទងសួរបញ្ជាក់ហ្នឹងចាអាចគាត់ចង់សួរនាំអីណាគាត់ចង់សួរនាំអីបាទនេះបើសិនជាគាត់ចង់សួរនាំខ្ញុំលេខទូរស័ព្ទខ្ញុំដែល092 23 67 40 បាទបាទអ23 67 40 092ណាបើសិនចង់សួរនាំណាបាទអញ្ចឹងអរគុណច្រើនណាស់ចំពោះបងអូនប្រុសនៅខាងស្រុកមោងរុស្សីណាដែលបានផ្ដល់ប័ណ្ណសម្ភារមកឲ្យក្រុមហ៊ុន EBC ណាហើយសូមជូនពរបងអូនឲ្យទទួលបាននូវសុខភាពល្អតរៀងទៅរហូតឲ្យជាធ្វើការពេញទំហឹងគេឯងអញ្ចឹងទៅណាសូមអរគុណច្រើនជំរាបលាណាបាទជំរាបលាគ្រូបាទអរគុណច្រើនបាទ